បាទសូមជម្រាបសួរប្រិយមិត្តដែលតាមដានគ្រប់គ្រងទៅនឹង Channel របស់ OK Smile បាទនៅពេលនេះដែរខ្ញុំសូមលើកយកព័ត៌មានតកតងនឹងការប្រកួតបាល់ទាត់រវាងកម្ពុជាហើយនឹងក្រុមយក្សអ៊ីរ៉ាក់បាទព័ត៌មាននេះគឺមានការសោកស្ដាយយ៉ាងខ្លាំងចំពោះកម្ពុជាដែលចាញ់ក្រុមយក្សអ៊ីរ៉ាក់4-0ក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាបានបរាជ័យក្រុមថ្មីជើងក្រុមខ្លាំងអ៊ីរ៉ាក់ក្នុងលទ្ធផល4-0ក្នុងការប្រកួតជម្រុះពានរង្វាន់ World Cup 2022នៅតង់ទី1ក្រុមកម្ពុជាពិតជាហ៊ានលេងតាមក្បួនដែលបានពឹកហាត់ប៉ុន្តែគួរឲ្យសោកស្ដាយឃ្លានបាល់ទីគ្រាប់ដោយបាល់តែខណៈដែលតង់ទី2វិញកម្ពុជាក៏មិនទប់រហូតដែរពោលគឺមានឱកាសវាយបកជារឿយៗប៉ុន្តែគួរឲ្យស្ដាយមិនអាចទម្លាយសំណាញ់ទីបានឡើយបន្តទៅវិញត្រូវក្រុមអ៊ីរ៉ាក់បន្ថែមបាល់2គ្រាប់ទៀតចំកណ្ដាលទីតែម្ដងបាទបើគិតថាចប់លទ្ធផលក្រុមកម្ពុជាចាញ់ក្នុងលទ្ធផល4-0បាទកម្ពុជាលេងក្នុងវគ្គជម្រុះនេះបាន4ប្រកួតមកហើយមាន1ពិន្ទុដោយស្មើក្រុមហុងកុងបន្ទាប់មកចាញ់ក្រុមបារ៉ែន1-0ចាញ់អ៊ីរ៉ង់14-0បាទធ្ងន់រឿងជាមួយអ៊ីរ៉ង់14-0បាទនឹងចាញ់ក្រុមអ៊ីរ៉ាក់4-0ផងដែរបាទសម្រាប់ព័ត៌មានកីឡាដែលបានលើកឡើងខាងលើនេះគឺត្រូវបានបញ្ចប់នៅត្រឹមតែប៉ុណ្ណេះសូមជួយ like និង subscribe ជាពិសេសចុចសញ្ញារូបបណ្ដឹងលើ channel ដើម្បីទទួលបានអ្វីថ្មីៗពី channel របស់យើងខ្ញុំបាទសូមអរគុណលោកលី